បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្មានទេពុកម៉ែបងប្អូនបានសម្រាកឬក៏គេងហើយនៅហើយចំពោះអតិថិជនដែលប្រើប្រាស់តទៅនឹង chlorophyll គឺបានផឹក chlorophyll ហើយនៅបងប្អូនបាទអឺដោយសារតាក្រោយចេញវីដេអូដោយសារថ្ងៃនេះរវល់បងប្អូនបាទប៉ុន្តែយ៉ាងណាក៏នៅតែមកបង្ហាញទៅនឹងកាហ្វេជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទព្រោះមានអតិថិជនគាត់សួរកាហ្វេអញ្ចឹងខ្ញុំនឹងផ្ដល់តទៅនឹងកាហ្វេបាទកាហ្វេពាក់ព័ន្ធនឹងតម្លៃគឺវាធូរថ្លៃទេពុកម៉ែបងប្អូនបាទហ្នឹងហើយហើយខ្ញុំ free ថ្លៃដឹកជញ្ជូនជូនពុកម៉ែបងប្អូនទៀតអញ្ចឹងណាបងប្អូនបាទកាហ្វេវាជួយជំនួយភ្នែកជំនួយខួរក្បាលហើយច្រោះជាតិពុលនៅក្នុងថ្លើមបងប្អូនកាន់តែប្រើគឺកាន់តែធ្វើឲ្យស្បែកពុកម៉ែបងប្អូនមានសំណើមល្អបាទមិនមែនបងប្អូនកាន់តែប្រើវាកាន់តែខូចសុខភាពទេអញ្ចឹងណាអញ្ចឹងវាជំនួយពុកម៉ែបងប្អូនបានច្រើនបាទចឹងពាក់ព័ន្ធនឹងការកំងបងប្អូនអាចកំងបានបាទប៉ុន្មានក៏បានដែរហើយពាក់ព័ន្ធនឹងការដែលថាភ័យព្រួយរឿងថាកំងអត់បានអីវ៉ាន់បងប្អូនកុំបារម្ភបាទបងកំងកាហ្វេបងនឹងបានកាហ្វេបាទហើយអីវ៉ាន់បងទៅដល់ដៃតែម្ដងបាទហើយចំពោះ chlorophyll គឺខ្ញុំបានប្រើរួចហើយបាទផឹករួចហើយស្មានហ្នឹងនេះបងប្អូនបាទ chlorophyll ផលិតផលរបស់សហរដ្ឋអាមេរិកចឹងពុកម៉ែបងប្អូនមាន chlorophyll នៅពេលបងប្អូនមានឡើងជាតិអាស៊ីតបងប្អូនអាចមាន chlorophyll មួយកំប៉ុងគឺយើងអាចញ៉ាំសាច់បានប៉ុន្តែយើងកុំញ៉ាំវាច្រើនដងពេកដោយសារតែបងប្អូនទៅប្រើអញ្ចឹងណាបាទនៅពេលបងប្អូនប្រើអស់មួយកំប៉ុងពីរកំប៉ុងឬក៏3កំប៉ុងអីចឹងទៅយើងអាចញ៉ាំសាច់បានច្រើនបាទនេះខ្ញុំអនុវត្តខ្លួនឯងផ្ទាល់បាទមិនមែនជាតែចែកម្លែកបងប្អូនទេបាទហើយគឺពាក់ព័ន្ធនឹងពេលវេលាដែលប្រើប្រាស់សំខាន់ហ្នឹងខ្ញុំប្រើ3ពេលដូចខ្ញុំបានចេញវីដេអូមុនអញ្ចឹងបងប្អូនអាចធ្វើតាមខ្ញុំបានបាទញ៉ាំតាមហ្នឹងទៅបាទបងប្អូននឹងឆាប់ដឹងគុណភាពវាអញ្ចឹងពុកម៉ែបងប្អូនបាទ OK ពុកម៉ែបងប្អូនមានអ្វីដែលឆ្ងល់អាច chat សួរបន្ថែមឬក៏ comment សួរបន្ថែមបាទហើយពាក់ព័ន្ធតម្លៃបងប្អូនអាច chat ចូលនឹងក្នុង page បាទបងប្អូនកុំបារម្ភរឿងថាកំងឲ្យអត់បានអីវ៉ាន់កន្លែងហ្នឹងគឺខ្ញុំបញ្ជាក់បងប្អូនទៀតបាទបញ្ជាក់ដដែលថាបងប្អូនកំងគឺនឹងបានអីវ៉ាន់បងប្អូនកុំភ័យព្រួយបញ្ហាពាក់ព័ន្ធថាកំងអត់បានអីវ៉ាន់គឺកុំបាច់ភ័យព្រួយកន្លែងហ្នឹងបាទចឹងអរគុណច្រើនពុកម៉ែបងប្អូនបាទសូមសុបិនល្អបាទរាត្រីសួស្តីពុកម៉ែបងប្អូនអរគ្នាបាទ។